បើកបេះដូង6រៀនផ្ដល់ក្តីស្រឡាញ់ទៅសង្សារដោយការប៉ះពាល់សួស្តីហើយស្វាគមន៍សាជាថ្មីមកកាន់កម្រងអត្ថបទបើកបេះដូងណាមិនចាំបាច់និយាយច្រើនទេព្រោះថាបើស្ដាប់មកដល់ត្រឹមអត្ថបទទី6នេះហើយល្មមដឹងថាវាជាអីហើយត្រូវទេតាមពិតទៅយើងបានសរសេរសង្ខេបថាភាសាស្នេហ៍នឹងជាអ្វីហើយហើយលីងខ្ញុំបានដាក់នៅខាងក្រោមវីដេអូនេះដូចគ្នាយើងបានចូលជ្រៅទៅកាន់ភាសាស្នេហ៍ធំៗទាំង4ដំបូងរួចមកហើយតែមានដូចជាពាក្យសម្ដីសរសើរពេលវេលានៅជាមួយគ្នាការទទួលកាដូនិងសកម្មភាពជួយយកអាសាជាដើមសម្រាប់ក្នុងអត្ថបទពើញ៉កគ្នានេះយើងនឹងរៀនពីភាសាចុងពើគេដែលជាការប៉ះពាល់គ្នាតែមុននឹងចូលដល់សាច់រឿងធំខ្ញុំសូមក្រើនរំលឹកជាចុងក្រោយថាអត្ថបទនេះគឺល្អប្រើសម្រាប់តែអ្នកដែលមានការប៉ះពាល់គ្នាជាភាសាស្នេហ៍ចម្បងរបស់គាត់ប៉ុណ្ណោះដូច្នេះហើយកុំភ្លេចធ្វើតេស្តរកភាសាស្នេហ៍របស់អ្នកនិងសង្សារអ្នកសិនណាហើយលីងខ្ញុំបានដាក់នៅខាងក្រោមវីដេអូដូចគ្នានិយាយចឹងតើការប៉ះពាល់នឹងជាអីទៅខ្ញុំដឹងហ្មងថាអ្នកទាំងអស់គ្នាកំពុងតែគិតអីពេលឮសំណួរហ្នឹងតែកុំទាន់អាចគិតជ្រៅពេកចាការប៉ះពាល់ហ្នឹងវារួមមានការប៉ះពាល់បែបក្តៅសាច់រលាកពិតមែនតែមិនមែនមានតែប៉ុណ្្នឹងទេឲ្យតែការប៉ះពាល់រវាងអ្នកទាំងពីរមិនថាការចាប់ដៃគ្នាលេងសក់គ្នាអោបគ្នាអោបចង្កេះពេលជិះម៉ូតូជាមួយគ្នាឬដាក់ក្បាលគេងលើស្មារបស់គេពេលជិះឡានសុទ្ធតែជាផ្នែកមួយនៃភាសាស្នេហ៍នេះទាំងអស់មនុស្សភាគច្រើនណាស់តែយល់ច្រឡំថាខ្លួននិយាយភាសាស្នេហ៍មួយនេះដែលគាត់គិតថាគាត់ចូលចិត្តប៉ះសង្សារគាត់មិនចឹងតែប៉ុណ្ណឹងមិនទាន់គ្រប់គ្រាន់ទេណាមនុស្សធម្មតានោះណាមិនចូលចិត្តពេលដែលបាននៅចិត្តនឹងប៉ះពាល់ចិត្តស្និទ្ធជាមួយនឹងមនុស្សដែលខ្លួនស្រឡាញ់នោះតើតែអ្នកដែលចូលចិត្តការប៉ះគ្រប់ប្រភេទមិនថាបានកាន់ដៃគ្នាគេងអោបគ្នាឬបានគេយកដៃអង្អែលក្នុងពេលដែលគេដើរកាត់នឹងក៏ធ្វើឲ្យអ្នករំភើបសប្បាយមានអារម្មណ៍ថាគេស្រឡាញ់អ្នកខ្លាំងនោះទើបអាចបញ្ជាក់បានថាអ្នកនិយាយភាសាស្នេហ៍មួយនេះជាចម្បងបានហើយបន្តិចទៀតនេះគឺជាធីបខ្លះៗដើម្បីអ្នកចាក់សាំងបំពេញក្តីស្នេហ៍ឲ្យដៃគូអ្នកដែលនិយាយភាសាស្នេហ៍មួយនេះបានដើម្បីស្ដាប់ការបកស្រាយរបស់អត្ថបទនេះបន្តទៀតខ្ញុំសូមអរអ្នកទាំងអស់គ្នាទៅចុច Subscribe YouTube Channel របស់វប្បធម៌សិនហើយចុចកណ្ដឹងដើម្បីទទួលបានព័ត៌មានឬក៏អត្ថបទរបស់យើងបានលឿនបំផុតសម្រាប់នៅក្នុង YouTube Channel មួយនេះទី1គឺកាន់ដៃគាត់រហូតឲ្យតែមានឱកាសមិនថាពេលដើរគេងឈរឬអង្គុយទេឲ្យតែអាចកាន់ដៃគាត់បានគួរតែកាន់ទៅតែសូមបងថាកុំកាន់ពេលជិះម៉ូតូឬបើកឡានណាព្រោះប្រយ័ត្នមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងទី2នោះគឺឲ្យតែមានឱកាសអោបគាត់អោបទៅហើយបើយល់ល្អមិនមែនរបៀបអោបឲ្យចេះតែបានទេណាគួរព្យាយាមអោបរបៀបស្អិតបែបមិនចាញ់ដឹងតែគាត់ទទួលបានអារម្មណ៍ស្រឡាញ់ខ្លាំងតែម្ដងទី3ប្រសិនបើអ្នកទាំងពីរធ្លាប់គេងជាមួយគ្នាហើយអ្នកអាចព្យាយាមកេះគេរបៀបថាអ្នកជាអ្នកដឹកមុខអញ្ចឹងណាធ្វើអញ្ចឹងទៅគឺប្រកាសជាធ្វើឲ្យគាត់មានអារម្មណ៍ថាអ្នកស្រឡាញ់ហើយចង់បានគាត់តែម្ដងចំណែកទី4វិញពេលរកទិញរបស់ឲ្យគាត់ព្យាយាមទិញរបស់ណាដែលគាត់សប្បាយនឹងប៉ះឧទាហរណ៍ថារកទិញតុក្កតាដែលទន់ល្មើយភួយដែលទន់ហើយកក់ក្ដៅខ្លាំងឬក៏អាចដែលទន់ជាដើមហ្នឹងសម្រាប់ទី5ចុងក្រោយនេះគឺប្រសិនបើអ្នកមិនសូវបានជួបគ្នាទេអាចព្យាយាមធ្វើយ៉ាងណាឲ្យដូចអ្នកនៅជិតគ្នាអញ្ចឹងណាគឺដោយសរសេរសម្បុរឲ្យគាត់សម្បុរនឹងគួរតែមានរាងដែលអាចកាន់នឹងដៃបានបើប្រៀបធៀបនឹងសារតាមទូរស័ព្ទដៃឬក៏ពាក្យអាវរបស់គាត់ហើយផ្ញើអាវដែលអ្នកពាក់ហើយនឹងឲ្យគាត់ឬក៏និយាយគ្នាតាមសំឡេងនិងវីដេអូឲ្យបានញឹកញាប់ហើយផ្ញើរូបថតឲ្យគាត់ឲ្យបានច្រើនច្រើនជាដើមហ្នឹងនិយាយទៅក្តីស្នេហាដែលនៅឆ្ងាយពីគ្នានឹងគឺវាពិបាកសម្រាប់មនុស្សគ្រប់តែគ្នានឹងឯងតែវាលំបាកជាពិសេសតែម្ដងគឺសម្រាប់មនុស្សដែលទទួលបានក្តីស្រឡាញ់ដោយការប៉ះពាល់គ្នាដូចគាត់អញ្ចឹងនិយាយចឹងតែក៏កុំភ្លេចពីព្រំដែនគាត់ឲ្យសោះណាគឺមានន័យថាបើទោះជាមានធីបនិងមានការស្រាវជ្រាវជាច្រើនអាចប្រាប់យើងថាយើងគួរធ្វើអញ្ចេះធ្វើអញ្ចោះក៏ពិតមែនតែចំណេះដឹងទាំងនេះมันសំខាន់ដល់សម្ដីដែលចេញពីមាត់ដៃគូអ្នកតនោះឡើយណាមានតែគាត់ទេដែលអ្នកដឹងច្បាស់បំផុតថាខ្លួនចង់បានអីឬក៏មិនចង់បានអីហ្នឹងគុំគិតថាអាងតែគាត់ចូលចិត្តឲ្យគេប៉ះហើយអញ្ចឹងយើងប៉ះពេលណាក៏បានប៉ះត្រង់កន្លែងណាក៏បានតាមតែចិត្តយើងហ្នឹងណាអ្នកគួរបន្តជជែកសួរនិងស្ដាប់ពីគាត់ហើយពេលគាត់ប្រាប់អីហើយគួរគោរពព្រំដែនរបស់គាត់ផងដែរនិយាយទៅគឺត្រូវចាំថាអ្នកប៉ះគាត់ហ្នឹងគឺក្នុងបំណងឲ្យគាត់សប្បាយចិត្តនិងទទួលបានក្តីស្រឡាញ់ទេមិនមែនធ្វើឲ្យគាត់ទទួលបានភាពភ័យខ្លាចនិងភាពមិនស្រួលក្នុងចិត្តទេណាប
ប៉ុណ្ណឹងអញថ្នាក់រៀនផ្នែកភាសាស្នេហ៍របស់យើងគឺបានមកដល់ទីបញ្ចប់ហើយអរគុណដែលបានតាមដានខ្ញុំរាយរាប់ពីអត្ថបទទី1ដល់អត្ថបទទី6ចុងក្រោយនេះនិយាយទៅគឺខ្ញុំសប្បាយចិត្តមែនទែនដែលបានអាននិងសាកល្បងសរសេរក៏ដូចជាចែករំលែកចំណេះដឹងថ្មីៗទាំងនេះទៅកាន់អ្នកទាំងអស់គ្នាមែនទែនហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងសប្បាយនឹងការស្ដាប់ហើយសាកល្បងចំណេះដឹងថ្មីៗនេះដូចគ្នាអញ្ចឹងមកខ្ញុំចែកសញ្ញាបត្រឲ្យម្នាក់មួយសន្លឹកចឹងពេលទទួលបានសញ្ញាបត្រនេះហើយអ្នកអាចចាត់ទុកថាខ្លួនជាបណ្ឌិតផ្នែកទ្រឹស្ដីស្នេហ៍បានហើយណាតែកុំយកតែទ្រឹស្ដីនឹងហើយមិនអនុវត្តទៅកាន់មនុស្សដែលអ្នកស្រឡាញ់ឲ្យសោះខ្ញុំសូមប្រាប់ពីអកម្បាំងមួយទៀតនោះគឺបើទោះជាអត្តបទមុននេះខ្ញុំផ្ដោតលើក្តីស្នេហ៍របៀបដែលគូរ៉ូមែនទិកក៏ពិតមែនតែតាមពិតអ្នកអាចប្រើប្រាស់ទ្រឹស្ដីនេះសម្រាប់បង្កើតក្តីស្រឡាញ់គ្រប់ប្រភេទជាមួយមនុស្សគ្រប់រូបបានតាមចិត្តនឹងនោះណាក៏ដោយមិនថាតែគាត់ជាគ្រួសារបងប្អូនមិត្តភ័ក្តិមិត្តរួមការងារអ្នកនោះទេសុទ្ធតែចូលចិត្តការទទួលបានក្តីស្រឡាញ់ហើយសុទ្ធតែនិយាយភាសាស្នេហ៍ណាមួយក្នុងចំណោមភាសាស្នេហ៍ទាំង5នេះដូចគ្នាដូច្នេះហើយអ្នកអាចរកឃើញថាគាត់ចូលចិត្តអីហើយផ្ដល់ក្តីស្រឡាញ់ឲ្យគាត់តាមនឹងទៅជាការស្រេចហីខ្ញុំជឿថាក្តីស្រឡាញ់គឺជារបស់ដែលគ្មានព្រំដែននោះទេដូច្នេះហើយកុំកំណាញ់វាអីណាហើយកុំភ្លេចឲ្យវាទៅកាន់មនុស្សដែលសំខាន់បំផុតនៅក្នុងជីវិតរបស់យើងណានោះគឺអ្នកខ្លួនឯងផងដែរអញ្ចឹងជាចុងក្រោយខ្ញុំសូមម្ដងទៀតណាប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តអត្ថបទនេះអាចចូលទៅ comment ខាងក្រោមវីដេអូយើងដើម្បីបញ្ជាក់ពីអារម្មណ៍អ្នកទាំងអស់គ្នាបានណាប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តអត្ថបទនេះកាន់តែខ្លាំងផងដែរនោះអ្នកទាំងអស់គ្នាអាចចុច like ចុច share ទៅក្នុងបណ្ដាញសង្គមរបស់អ្នកទាំងអស់គ្នាដែលយើងហៅថា Facebook នឹងហើយក៏ complex ចុច subscribe YouTube channel របស់យើងផងដែរណាអញ្ចឹងអត្ថបទយើងក៏អស់ត្រឹមប៉ុណ្្នឹងដែរជួបគ្នានៅអត្ថបទក្រោយទៀតណា bye